សំណួរទី4រកសមីការបន្ទាត់ដែរបាត់ដែរប៉ះក្រាបសេត្រង់ត្រង់ E ដែលមានអាប់ស៊ីស0អដណេដក2ហើយចាំងដំបូងអាសមីការបន្ទាត់ប៉ះចឹងដំបូងគេត្រូវសរសេររូបមន្តវាក៏ណាអូខេហើយយើងសង់វាទៅហើយហើយរកឃើញហើយឲ្យតម្លាយបុចសង់តាដំបូងក៏ត្រូវរកសេដេត្រអាហ្នឹងរកសមីការបន្ទាត់ដេត្រអញ្ចឹងសេរូបមន្តវាទៅដេត្រចុច2អ៊ីហ្គ្រិចស្មើ a prime នៃ x0 កតា x ដល់ x0 ទៅបូក y0 រូបមន្តនេះក៏ត្រូវតែចាំយល់ណាត្រូវតែចាំអាហ្នឹងមិនចាំអត់បានទេនឹងត្រូវតែចាំហើយបានក៏តែចាំដឹងទៀតថាកាលណាវាប៉ះត្រង់ចំណុចណាអាប់ស៊ីចំណុចហ្នឹងជា x0 អរណេចំណុចហ្នឹងជា y0 អញ្ចឹងដោយ x0 យើងគឺ0នោះប៉ះត្រង់ហ្នឹង y0 យើងស្មើនឹងដក2ហ្នឹងគេប្រាប់អាហ្នឹងអញ្ចឹងហើយនៅខ្វះតែនៅខ្វះតែ i prime នៃ x0 មួយទេគឺ i prime នៃ x0 ស្មើ i prime នៃ0ហ្នឹងហើយក៏យក0ទៅជួសចូលក្នុងderivative យើងរកពីសាមញ្ញគាត់អូ derivative នេះ r = 0 ដក1នៅលើ r = 0 + 1លើកជាការ៉េ derivative ពីសាមញ្ញកន្លែងហ្នឹង r = x ដក1 r = x + 1ចឹងដល់ពេល x នឹងស្មើ0ទៅវាដាក់ឡើង0ទៅអឺស្វ័យគុណ0វា1ចឹង1ដក1 0ចែកនឹង2វា0ដដែលនឹងលើកជាការ៉េ0ដែរបន្ទាប់មកយើងយកជានោះហើយនេះនោះបន្ទាត់ detro ហ្នឹងសមីការវា y ការ៉េស្មើនឹង0កតា x ដក0ដក2ចឹងវា0បាត់ទៅគុណ1 0 0បាត់ហើយកណាដូច្នេះ detro របស់យើងគឺy ស្មើនឹងដក2ណាងគ្នាយើងថាអូបាត់ទាត់ចម្លែកមែនអត់មានឃើញ x មានអីចឹងអត់ទេអានឹងមកពីបាត់ទាត់ដេកតែមេកូនប្រាប់ទឹះ0បាត់ទាត់នឹងដេកហើយណាងអញ្ចឹងបាត់ទាត់ប៉ះនឹងជាបាត់ទាត់ដេកយល់ណាជាបាត់ទាត់ដេកជាបាត់ទាត់ដេកកុំបាច់ព្រួយបារម្ភអីវាបាត់ x បាត់អីអស់ចឹងបាត់ទាត់នឹងដេកហើយពេលគូសគូសដេកយល់ណាបាត់ទាត់ដេកដេត្រហ្នឹងជាបន្ទាត់ដេកហ្នឹងដោយសារវាបាត់ x អស់អញ្ចឹងអាហ្នឹងបន្ទាត់ដេកហើយអូខេ e school cambodia ផ្ដល់នៅចំណេះជំនាញចំណូល